舍，透露着沧桑的泪痕，激起我守护的欲望，不要你再受伤，泪水停在眼中，你抬起头，不让它轻易的流，请不要再逞强，累了有我的肩膀来给你依靠。后知后觉的爱了，没有任何理由，我的脑袋只为你转动，眼神别再闪躲，承认你也爱了。后知后觉的爱了，没有任何保留，心都交给你还嫌不够，发现生命中因为有你才完整、哦哦、才发现生命中因为有你才完整。八天他គឺគាត់អីបំផ្លាញខ្ញុំតាខ្ញុំចូលថាលើលោកនេះអ្នកដែលគួរស្លាប់ជាងគេគឺជាងមៃលីប៉ះមិនមែនគេទេគាត់អីក៏មិនធ្វើអ៊ីចឹងដាក់ខ្ញុំដែរមិនបានចិត្តទេបដាធ្វើខ្ញុំបែបនេះអ្នកដែលខ្ញុំស្អប់ជាងគេអីបើជាគាត់បង្កើតរបស់ម៉ាក់ខ្ញុំធ្វើឲ្យខ្ញុំសុខបីស្អប់ក៏និយាយមិនចេញបោះយកលីសុំតើសុំបងអធិស្ឋានឲ្យបងខ្ញុំផងទៅអធិស្ឋានហេតុអីចឹងត្រូវអធិស្ឋានឲ្យគេបងមិនបានគេបងមិនទាន់ដាច់ចិត្តបែកច្បាស់ជាបានថតចប់បាត់ទៅហើយបងថាមិនបានរៀបចំអាបុកថ្មីទៅហើយយើងក៏មិនត្រូវគេបង្ខំទៅលោតពីលើផ្ទះក៏មិនទៅដូចជាពេលនេះដែរត្រូវពីការអស់មួយជីវិតយើងមិនអាចទ្រាំបានទៀតទេភាពចង្រៃរបស់យើងគឺចាប់តាំងពីគេលេចមុខមកហេតុអីបានគេបំផ្លាញយើងបែបនេះសំតោប៉ិតជាសំតោបងប៉ិតមែនបងខ្ញុំគាត់គ្មានចេតនានោះទេគាត់គ្រាន់តែចង់រកលុយមកព្យាបាលមកខ្ញុំតែប៉ុណ្ណោះការប៉ិតក្នុងចិត្តរបស់គាត់គឺរាជណាស់ពួកខ្ញុំចង់និយាយការប៉ិតយូរណាស់មកហើយការប៉ិតអីទៅជាបាច់ជំងឺឲ្យម៉ាក់ឯងស្អីឯងនិយាយច្បាស់មកខ្ញុំមិនដឹងកំពុងតែនិយាយអីទេខ្ញុំនិយាយតែប្រដាស់មកយានបាក់ឯងមិនប្រាប់យើងទេយើងតែសួរបងស្រីឯងឯងប្រាប់មកប្រាប់មកបាក់ឯងមិនប្រាប់ទេយើងនឹងលុតម្ដងទៀតបងខ្ញុំមិនមែនជាកូនបង្កើតរបស់មីងវ៉ាងទេគឺលោកពូសុនជាអ្នករកមកបន្លំនោះទេរឿងនេះគឺប៉ាប៉ារបស់ខ្ញុំការពិតពួកខ្ញុំចង់ប្រាប់តាមត្រង់យូរណាស់មកហើយប៉ុន្តែគ្រាន់តែរកឱកាសមិនទាន់បានដូច្នេះព្រោះសារឯងសុទ្ធតែបានដឹងយើងមើលទៅនេះយ៉ាងនេះតែក៏ខ្លាចបំផ្លាញបងយកលេងតែប៉ិតពួកខ្ញុំគ្មានចេតនាមកបំផ្លាញបងនោះទេខាប់ចេញទៅចេញឃៀមទៅយើងមិនចង់ឃើញឯងទេចេញទៅអើចេញទៅយ៉ាងម៉េចណាមិនក៏យកលេងខឹងខ្លាំងយ៉ាងនេះគឺមកពីខ្ញុំមិនល្អខ្ញុំមិនប្រយ័ត្នក៏រំលឹកពីរឿងរាល់យើងឡើងទៅមើលទៅអេម៉ាក់ពួកខ្ញុំទៅវិញហើយល្អប្រយ័ត្នផងណាប៉ាយ៉ាងម៉េចមិនក៏ញ័រខ្លួនយ៉ាងនេះរងាអេ
ាយានចរិតយុលីងគឺអញ្ចឹងហើយកុំទុកក្នុងចិត្តពេលទៅវិញកុំប្រាប់ប៉ាម៉ាក់ពីរឿងនឹងជៀសវាងពួកគាត់មិនសប្បាយចិត្តតាយើងកាន់ឲ្យជាប់ណាមើលតើគេដូចជាគ្មានស្មារតីសោះកម្ដៅ38កន្លះចម្លែកណាស់កន្លងមកសុខភាពរបស់គេធម្មតាទេមិនក៏សត្វតែឈឺយ៉ាងនេះមិនយានខ្ញុំមិនដឹងដែរតាំងពីគេមកពីផ្ទះគ្រូសាស៊ីក៏បែបនេះប៉ាវីមើលកូននេះដូចជាកាន់មិនស្រួលហើយរងាខ្លាំងណាស់បងឆាប់ទៅយកកន្ធន់ទឹកឲ្យនឹងកន្សែងដៃមួយមកឯងតែយកភួយថែមទៀតមកឲ្យប្អូនស្រីឯងមកណាអលឹងឡើងមិនយានលោកកញ្ញាអំបញ្មានចាំងឈានបានទូរស័ព្ទមកថាគេបានទៅដល់ចាំងអ៊ីហើយហើយដឹងអគ្គនាយកចាំងនិយាយថាសុទ្ធតែជាគំនិតរបស់លោកសុទ្ធតែជនថោកទាបខ្លាចងប់ចាំងឈានគេនិយាយថាអគ្គនាយកស៊ីអោះគុណនេះឲ្យចង់ធ្វើអីនឹងខ្ញុំមានការចង់និយាយជាមួយលោកមានឯចង់និយាយចាំនិយាយនៅតុលាការទៅលោកអគ្គនាយកមិនចង់ស្ដាប់ទេជុំមិញអគ្គនាយកស៊ីខ្ញុំដឹងថាលោកយល់ច្រឡំគិតថាខ្ញុំខុសវីដេអូចេញទៅតែខ្ញុំយកជីវិតមកធានាខ្ញុំមិនបានធ្វើអញ្ចឹងនោះទេខ្ញុំមិនធ្វើឲ្យយល់លਿੰងឈឺចាប់ដាច់ខាតគូនីការពិតជីវិតរបស់ឯងមានតម្លៃអីចំពោះយើងនោះទេយើងស្មានថាឯងអាចនិយាយចេញនៅលេះដែលតាក់ទាញជាងនឹងមានតែអ្នកកុហកទេទើបត្រូវការលេះតែខ្ញុំនិយាយពីការពិតខ្ញុំរៀបរាប់ពីការពិតប្រាប់លោកតើអញ្ចឹងកំឡុងពេលឯងរៀបរាប់នោះឯងគិតថាចង់បញ្ជាក់ពីអ្វីហេតុអីក៏វីដេអូដែលបំផ្លាញយកលេងចេញពីកុំព្យូទ័ររបស់ឯងហើយនឹងហេតុអីហេតុអីក៏ឯងរៀបចំទុកជាមុននៅគម្រោងដែលដោះដូរជាងនេះរឿងវីដេអូនេះសំទោសផងតែខ្ញុំមិនដែលស្ដាយក្រោយសម្រាប់បែបនឹងទីមិនក៏មិននិយាយបើជាសម្លាញ់អាចស្រែកដាក់ខ្ញុំអាចធ្វើឲ្យខ្ញុំខ្លាចគេនៅចំពោះមុខមហាជនដែរទេឯងដឹងពីនិយមន័យសម្លាញ់ទេសម្លាញ់ដែលស្រឡាញ់គ្នាស្មោះត្រង់គឺអាចចុះផ្ទះខ្លាញ់ដើម្បីគ្នាឲ្យចុះឯងវិញគ្មានពីអីនិយាយទេយូលីងប៉ានិយាយរឿងល្អមួយណាប៉ាបានឲ្យចុងលីងស៊ើបឯកសារដែលងាប់កោសិកាឆ្អឹងខ្នងចាំរបួសឯងជាដូចដើមវិញពួកយើងទៅព្យាបាលនៅឯបរទេសហើយឆ្លៀតពេលលំហែកាយដើម្បីបន្ធូរអារម្មណ៍ខ្លះយល់ថាល្អទេនៅគិតពីរឿងល្ងាចបាញ់ទៀតណាប៉ាឮម៉ាក់របស់ឯងប្រាប់ហើយប៉ាក៏ឲ្យម៉ាក់របស់ឯងប្រាប់ទៅជាងម៉ាលីនោះដែរសង្ឃឹមថាគេកំអានមកផ្ទះរបស់យើងកំអានលេប្រហែលជារហូតឲ្យមើលទៅយូលីងអារម្មណ៍ឯងនៅពេលនេះប៉ាយល់ខ្លាំងណាស់តែឯងគួរតែដឹងនិយាយការពិតទៅជាងម៉ាលីនោះគឺជាកូនបង្កើតរបស់ម៉ាក់ឯងហើយបើឯងធ្វើបែបនេះនឹងធ្វើឲ្យប៉ាកាន់តែពិបាកប៉ាប្រាប់ឯងណាចំពោះគុណអីនោះប៉ាអាចគ្មានមេត្តាទេតែចំពោះគេវិញមិនបានឯងគិតមើលច្រើនឆ្នាំមកហើយម៉ាក់ឯងដើម្បីឯងនឹងគ្រួសារនេះគេលះបង់ច្រើនពេកហើយដូច្នេះគួរតែគិតដល់គេផងចាខ្ញុំជល់ន័យរបស់ប៉ាហើយបានសម្រាប់ឲ្យច្រើនទៅណាខ្ញុំមិនមែនជាកូនបង្កើតរបស់មីងវ៉ាងទេគឺលោកពូសុនជាអ្នករកមកតាអ្នកណាប្រាប់ឯងរឿងនេះ
ាងម៉ាក់របស់ខ្ញុំអបាច់នឹងបាក់ខ្ញុំនិយាយចេញមកថាជាងមីលីគឺខ្លាំងខ្លាយប៉ាច្បាស់ជាមិនជឿខ្ញុំទេថាមិនបានឲ្យឱកាសជាងមីលីបកកាយទៀតខ្ញុំត្រូវចាំឲ្យបានខ្ញុំចាំរកភ័ស្តុតាងឲ្យបានសិននិយាយមកយានឯងក្តៅខ្លួនពិបាកទ្របណាស់មែនទេហ៎ពិបាកត្រង់ណាស់ឯងប្រាប់មកណាអាយ៉ាមិនបានជីញាក់ខ្លាំងម្លេះខ្ញុំមិនមែនឈឺទេខ្ញុំក៏មិនដឹងថាខ្ញុំយ៉ាងម៉េចដែរបានហើយឈប់និយាយទៅឯងនិយាយត្រឡប់តលិនក្តៅខូចគូក្បាលអស់ហើយឈប់និយាយផ្ដាស់ទៅមីលីឆាប់មើលតែប្រមាណអង្សា30ហើយគិតយ៉ាងម៉េចហ៎មិនបានទេចាប់បញ្ជូនគេទៅមន្ទីរពេទ្យត្រូវឲ្យបញ្ជូនទៅមន្ទីរពេទ្យងើបឡើងងើបឡើងចាំប៉ាយកអាវឲ្យអូណែណែណែដណ្ដប់ទៅដណ្ដប់ទៅអោះចាំកុំភ្លេចអូនគុនអីយ៉ាងម៉េចគ្មានអីទេខ្ញុំចង់និយាយជាមួយនាងបងស្រីខ្ញុំក្តៅខ្លួនមកយិនក្តៅខ្លួនណាបានអញ្ចឹងខ្ញុំមិនរំខានទេអត់ត្រូវហើយខ្ញុំដូរកន្លែងហើយអឺថ្ងៃនេះសន្តាគមមិនទម្លាប់គេងសោះដូច្នេះថ្ងៃក្រោយក៏មករកខ្ញុំទៀតប៉ណ្ណឹងចុះអរវិក័យប័ណ្ណមកនេះលោកចាអរគុណស្វាគមន៍មកម្ដងទៀតយមៃហើយកូននេះចេញពីសតាគីហើយលោកកានយូបន្តមកទៀតគូធ្វើយមៃតើចង់ឲ្យគេដូចជាសុនជីសឹងដែរទេកុំបង្ខំតាមសម្រួលទៅគេធ្វើឲ្យខូចជើងរបស់យុទ្ធនេះឲ្យគេទៅផុតយ៉ាងងាយស្រួលយ៉ាងនេះពីងាយដល់គេពេកហើយយុលីងនេះតែផ្កាកលាប់ដែរឯងចូលចិត្តផឹងតែនេះពិតជាល្អណាស់គុណភាពក៏ល្អក្លិនក៏ឈ្ងុយបើឯងចូលចិត្តផឹកវាច្រើនទៅអរគុណអ្នកម៉ាក់ឃើញឯងប្រហែលថ្ងៃនេះអារម្មណ៍ល្អច្រើនម៉ាក់ពិតជាសប្បាយចិត្តណាស់ម៉ាក់បានពីគ្រោះជាមួយប៉ាឯងរួចហើយចាំពេលដែលឯងរស់ស៊ីម៉ងចេញម៉ាក់កំដរឯងទៅបរទេសមករយៈព្យាបាលបណ្ដាលំហែកាយបណ្ដាលល្អទេតែមិនយូរប៉ុន្មានគឺដល់ថ្ងៃខួបកំណើតម៉ាក់ហើយខ្ញុំចង់ឆ្លងថ្ងៃកំណត់ជាមួយម៉ាក់រួចសិនចាំទៅប៉ាធ្លាប់ប្រាប់ថាគ្មានអ្វីសំខាន់ជាងពួកយើងទាំងបីនៅញ៉ាំបាយជាមួយគ្នាទេជាពិសេសគឺថ្ងៃកំណត់ម៉ាក់ជាថ្ងៃដែលគួរឲ្យចងចាំប៉ាឯងមិនរំលឹករឿងនឹងទេម៉ាក់ភ្លេចបាត់ទៅហើយល្អណាស់បានជាឯងនិយាយអញ្ចឹងទៅហើយអញ្ចឹងចាំថ្ងៃឆ្លងកំណត់រួចសិនយើងទៅដើរលេងណាល្អទេឆ្នាំនេះម៉ាក់ចង់បានកាដូថ្ងៃកំណត់របៀបម៉េចមើលគ្រួសារអាចនៅជាមួយគ្នាសុខសាន្តជាកាដូថ្ងៃកំណត់ល្អណាស់ទៅហើយឯណាតែចង់បានអ្វីផ្សេងទៀតនោះក្តីប្រាថ្នាចាស់កម្រើលបែបនេះក៏អាចទុកថាជាកាដូដែរអញ្ចេះចុះខ្ញុំនឹងអញ្ជើញមីលីហើយនឹងគ្រួសារគេមកជប់លៀងម៉ាក់ខ្ញុំសារភាពទោះជាដល់ពេលនេះខ្ញុំនៅតែមិនចូលចិត្តជាងមីលីតែថ្ងៃកំណត់របស់ម៉ាក់សំខាន់ជាងអ្វីទាំងអស់ម៉ាក់លះបង់ដើម្បីខ្ញុំច្រើនណាស់ខ្ញុំធ្វើតូចតាញដើម្បីម៉ាក់ក៏ជាការគួរដែរឯងគិតបែបហ្នឹងឯងម៉ាក់សប្បាយចិត្តណាស់ទៅហើយប៉ុន្តែតាមម៉ាក់យល់ណាស់ហើយចុះពួកយើងឆ្លងតែ3នាក់ទៅបានហើយម៉ាក់យូលីងម៉ាក់យល់បំណងឯងគឺល្អហើយប៉ុន្តែរឿងមួយនេះឲ្យវាចប់ត្រឹមហ្នឹងទៅចុះម៉ាក់មិនចង់ធ្វើឲ្យប៉ាឯងមិនសប្បាយចិត្តដល់ម៉ោងត្រៀមអាហារពេលល្ងាចហើយល្ងាចនេះឯងចង់ញ៉ាំអីដែរសាច់ស្ងោរខ្ញុំខាន់ញ៉ាំយូរហើយបានម៉ាក់ទៅធ្វើឲ្យអ
យត្រូវភស្តុតាងជាតែនិយាយចាំលទ្ធផល DNA ចេញមកចាំមើលចាំមីលីនឹងមានអីនិយាយទៀតទៅប្រហែលថ្ងៃនេះមីយានក្តៅខ្លួនមិនបានធ្វើឲ្យគ្រួសារខ្ញុំភ័យណាស់ក្តៅខ្លួនជាទូទៅជាការព្រមានបញ្ជាក់ថាផ្នែកសុខភាពរបស់យើងគឺមានបញ្ហាពេទ្យពិនិត្យមិនដឹងមូលហេតុទេពិនិត្យក៏ពិនិត្យរួចហើយដូចជាឈាមទឹកម៉ូតកាំរស្មីសំបី CT នឹងក៏ធ្វើដែរតែដុកទ័រថាគ្រប់យ៉ាងធម្មតាអត់មានឈឺទេតែពេលដែលគេនិយាយអញ្ចឹងមកយានកំពុងតែក្តៅខ្លួនអញ្ចឹងចម្លែងណាស់ណាស់ហើយចុះកុំនិយាយពីមកយានខ្ញុំមិនទាន់បានសួរលោកទេប្រហែលថ្ងៃនេះនៅឯណាតាំងពីលោកចាញ់ពីសន្តាគារនោះមិនបានប្រាប់ខ្ញុំសោះអូខ្ញុំនៅផ្ទះមិត្តភក្តិខ្ញុំគេជាអ្នកសិល្បៈតែគេមានទង្វើភាពផ្អើលខ្លាចធ្វើឲ្យនាងភ័យទើបមិនឲ្យនាងទៅអេប្រឡាក់ហើយអូអេអាណានាលិកាលោកមិនក៏មិនពេកអូខ្ញុំទៅងូតទឹករួយភ្លេចពាក់វិញខ្ញុំដឹងហើយខ្ញុំនឹងទៅភ្លាមមានរឿងអីចាំជួបគ្នាចាំនិយាយយ៉ាងម៉េចក្រៃនាងណាត់ស៊ីឡានចែកគ្នាលេងហ៎តើរកគេទៅមិនបាច់ខ្វល់ពីខ្ញុំទេសូមអរគុណអ្នកក្រៃចេញមកទៀតណាពីម៉ងយ៉ាងណាក៏ខ្ញុំជាមុខមាត់ឆឹងអ៊ីដែរទទួលខុសត្រូវគ្រប់យ៉ាងនៅក្នុងអอฟិសពេលនេះបែរជាធ្លាក់ខ្លួនមកធ្វើជាស្រីប្រម៉ូចានមនុស្សធ្លាក់ខ្លួនពិតជាត្រូវគេមើងងាយមែនអេដារ៉េកទ័រគូនមិនក៏គេមកទីនេះសុំទោសខ្ញុំក៏មិនស្មានថាមានថ្ងៃនេះដែរមកគនីមានតុក្កតានឹងព្រឹកមិញនេះពេលលោកទៅបានប៉ាលោកក៏យកមកឲ្យអេកុំអីលោកដឹងទេថ្ងៃនេះប៉ាលោកកាន់ឈើច្រត់មកដល់ទីនេះតែម្នាក់ឯងគឺយ៉ាប់ណាស់ដើម្បីប្រកលរបស់នេះឲ្យលោកខ្ញុំមើលដឹងគាត់ស្រឡាញ់លោកណាស់ស្រឡាញ់ចុះពីមុនគាត់ធ្វើស្អីពេលដែលខ្ញុំត្រូវការក្តីស្រឡាញ់គាត់ណីណាគាត់គួរតែប្រាប់ខ្លួនបែបនេះមកបញ្ជាក់យូរហើយថាគាត់ពិតជាស្រឡាញ់ខ្ញុំមិនមែនដូចពេលនេះទេធ្វើឲ្យខ្ញុំយល់ថាគាត់ខ្លាចខ្ញុំមិនចិញ្ចឹមគាត់ណីណានឹងខ្ញុំមិនដល់មិត្តនេះហើយចាំយូរហើយមែនទីសឹមទៅណាដោយសារមានការមិនតានផងអូតុកតាយុនណារបស់នឹងត្បិតតែផ្ដាច់មុខប៉ុន្តែមិននឹងថារសាយ៉ាងម៉េចទីប៉ះមិនបានទីប៉ះមិនឲ្យប៉ះមិនដឹងថាមានបញ្ហាឬក៏អត់នេះជាច្បាប់ទម្លាប់របស់អ្នកទិញដូរណាចម្លែកណាស់ក្រែងគេពីដើមមកទុកតុកតាយុនដូចជាសំណប់ចិត្តទេ
មិនក៏ពេលនេះឲ្យតុកតាគេប៉ះផ្ដេសផ្ដាសអើយកុំមករំខានមិនឃើញខ្ញុំកំពុងតែរវល់ទេហ៎លោកប្រធានមានការអីដែរញាវនៅខាងនោះគឺកំពុងតែរងចាំរបស់មិនក៏មិនឆាប់យកទៅឲ្យគេឲ្យខ្ញុំយកទៅហេឬក៏ចោលខ្ញុំយកទៅឲ្យគេសុំតើសុំតើរបស់នេះខូចហើយខ្ញុំមិនយកទេប៉ុន្តែអាមួយនេះអាមួយនេះក្រំបាទឲ្យមកវិញអានឹងមិនលក់ទេអានេះក៏មិនលក់ដូចគ្នាទេលោកទូរស័ព្ទឲ្យខ្ញុំមកយកតើហើយហើយអានេះក៏មិនលក់អានោះក៏មិនលក់អញ្ចឹងយើងពិបាករកស៊ីជាមួយគ្នាណាឥឡូវអញ្ចឹងណាអានេះសល់ខ្ញុំយកទាំងអស់តម្លៃមួយម៉ាត់គឺ 20,000 របស់ទាំងនេះវាលើសពីតម្លៃនឹងឆ្ងាញ់ណាសមាគមលួយពូលោកយករបស់នឹងចេញមិនលក់ច្បាស់ជាត្រូវការលួយបន្តហើយប្រកាសជាទាល់ច្រកត្រូវទេបើខ្ញុំមិនដើម្បីចំណេញទេឲ្យខ្ញុំរកស៊ីជាមួយលោកយ៉ាងម៉េចលោកមិនលក់ស្រេចចិត្តខ្លួនឯងជាអ្នកសម្រេចប៉ុន្តែនិយាយគ្នាទុកមុនណាបើបាត់បង់ឱកាសនេះលែងមានឱកាសលើកក្រោយទៀតហើយមិនលក់គ្រូលោកមិនចេះបដិទេហ៎ដឹងថាគេមានអាសន្នខែនៅជ្រៀតចំបាច់ក៏គេទៀតនេះជាទង្វើថោកទាបខ្លាំងណាស់នាងជាណាខ្ញុំជាទីប្រឹក្សាស្នេហ៍ព្រមទាំងជាមិត្តភក្តិគេថាតើមើលខ្ញុំនឹងពាក់ព័ន្ធដែរទេឆាប់ចេញទៅខ្ញុំឆាប់លក់ឲ្យហើយមិនត្រូវគ្នាទេបានអញ្ចឹងពីគ្រូគ្នាទៀតចាឲ្យណាដរិចតើគួនតើមានរឿងអីទេហេតុអីក៏ខ្ញុំមិនអីទេកុំកុហកខ្ញុំខ្ញុំធ្វើការជាមួយលោកយូហើយអាចមិនស្គាល់លោកច្បាស់ដែរទេបើលោកមិនអីមែននោះមិនបានជាលោកលក់តុក្កតាជនច្បាស់ជាតរច្រកខ្លាំងហើយទើបបានជាធ្វើអញ្ចឹងមែនទេដរិចតើគួនខ្ញុំប្រាប់លោកបើលោកត្រូវការលុយបន្ទាន់ខ្ញុំអាចឲ្យលោកខ្ចីសិនណាប្រហែលឆ្នាំមកនេះខ្ញុំខំសន្សំតិចឬក៏ច្រើនក៏មានខ្លះដែរអត់បញ្ហាទេ100,000100,000ណាលើសពីបរិវេណសមត្ថភាពខ្ញុំហើយដរិចតើគួនលោកស្គាល់មិត្តភក្តិច្រើនណាស់ខ្ចីលុយមិត្តភក្តិ100,000ប្រហែលជាមិនពិបាកនោះទេមែនអត់មានបញ្ហាតែថ្ងៃនេះខ្ញុំខ្ចីអេលោកអេក៏ទេទៅប្រាប់ប៊ីប៊ីក៏ទេទៅប្រាប់ស៊ីក្នុងពេលតែមួយថ្ងៃមនុស្សក្នុងលោកដឹងទាំងអស់ថាគួនអ៊ីខ្ញុំនេះលុយ100,000ក៏អត់មានព្រោះខ្សែធនហើយរឿងនេះកុំប្រាប់អ្នកណាឲ្យសោះជាពិសេសគឺម៉ៃលីចូលទេអេកំប្រួយរឿងនេះខ្ញុំច្បាស់ជាមិននិយាយនោះទេទោះបីជាថ្ងៃណាមួយខ្ញុំទៅវិញក៏ខ្ញុំមិនសរសេររឿងនេះដែរមីលីខ្ញុំប្រាប់ឯងណាដរិចទៅគួនមានរឿងហើយគេមិនឲ្យខ្ញុំនិយាយប្រាប់ឯងទេតែមេនិកសកាខ្ញុំប្រាប់ថាខ្ញុំត្រូវតែប្រាប់ឯងខ្ញុំប្រាប់ណាដរិចទៅគួនក្ររហូតដល់ថ្នាក់លក់តុក្កតាជន់ហើយចាបងសាសាអរគុណដែលប្រាប់រឿងនេះខ្ញុំនឹងរកវិធីដោះស្រាយរដ្ឋគូននេះគឺជារបស់ដែលឆ្ងាញ់ជាងគេនៅក្នុងហាងលោកសាក់មើលទេអរគុណកុំគួរសំតាមស្រួលទេថ្មនេះទៅហើយមិនក៏គេនៅមិនទាន់មកទៀតជន់មែនអញកណ្ដាទីនេះដែរអេខ្ញុំមិនតន់ញ៉ាំហើយទេប្រញាប់ទៅណា
ឯងចង់ធ្វើអីគឺខ្ញុំរកឯងនិយាយពីរឿងសហការនោះណាសុំទោសខ្ញុំមិនចេះវិជ្ជាពេទ្យចិនបើចង់រកគេដាក់ទុនបើកសាខារកខំមនុស្សហើយកាពិនគេគឺជាពេទ្យចិនណាខ្ញុំរកឯងមិនមែនចង់បើកហាងថ្នាំបុរាណនោះទេគឺចង់ដាក់ទុនទៅលើឯងណាមើលមិនដឹងថាឯងឲ្យតម្លៃខ្ញុំខ្ពស់យ៉ាងនេះស្នាដៃរបស់ឯងកាលពីមុនគឺមានកម្លាំងតាក់ទាញណាម្យ៉ាងទៀតមានអ្នកចម្រៀងជាច្រើនសុទ្ធតែល្បីអ្នកសារឯងអាចថាជាសុទ្ធមាសឬក៏ដាំពូមាសក៏ថាបានឥឡូវចេះចុះយើងកំណត់ពេលមួយឆ្នាំឯងបន្តធ្វើចម្រៀងរបស់ឯងតទៅទៀតទៅចាំដល់ពេលបានប្រាក់ចំណេញហើយចាំពួកយើងចែកគ្នាតល្អទេណែប្រាក់នេះគឺជាប្រាក់កក់ត្រឹមតែគូនមានលុយទាំងនេះលោកមិនចាំបាច់លុយតុក្កតាយន្តហើយគឺមិនលីឲ្យឯងជួយខ្ញុំមែនទេប៉ុន្មានហើយគឺនាងក្បត់នឹងខ្ញុំត្រូវទេបំណងល្អរបស់អ្នកទាំងពីរខ្ញុំទទួលហើយដោយសារតែខ្ញុំព្រមលក់តុក្កតាយន្តមិនខ្ចីលុយមិត្តភ័ក្តិព្រោះខ្ញុំមិនចង់ជាប់ពាក់នៅណាលុយរបស់ឯងឯងយកទៅវិញទៅលោកនាយកគួនខ្ញុំបាននិយាយឲ្យថានេះគឺជាការបណ្ដាក់ទុនលោកអត់មានចំពាក់នរណាទេខ្ញុំដាក់ទុនឲ្យលោកដោះស្រាយបញ្ហាពួកយើងមានផលប្រយោជន៍រៀងៗខ្លួនតោះហេតុអីមកជាលោកបដិសេធមនុស្សយើងពេលដែលមានឧបសគ្គគឺតែងតែត្រូវការគេជួយបើសិនជាលោកមិនចង់ម៉ៃលីពិបាកចិត្តទេលោកគួរតែទទួលជំនួយរបស់ខ្ញុំទៅកុំបដិសេធនឹងខ្ញុំអីតរិតគួនចូលព្រមទេមិននេះមីលីនិយាយតាមទូរស័ព្ទអារម្មណ៍ចិត្តយំទៅហើយមិនថាលោកតស៊ូប៉ុណ្ណាទេលោកសាកិតមើលមើលគិតមើលទឹកមុខយំនិងសើចរបស់មីលីទៅមែនទេសម្រាប់ចឹងចោះខ្ញុំទៅហើយរវល់ណាស់សហការគ្នាទៅទុកថានឲ្យមីលីចុះត្រឹមតែសង្ហាទេការនិយាយស្ដីគឺចេះបែងចែកសំខាន់នោះគឺនៅមានចិត្តដ៏ល្អទៀតនៅក្បែរមីនេះមានបរិសុទ្ធទេបែបនេះមិនក៏មិនឲ្យខ្ញុំដឹងតាំងពីដំបូងខ្ញុំមិនយល់លើកឯងចំណាយអត់ប្រយោជន៍ទេសហការីរីមិនដឹងថាពីអ្នកគេនិយាយយ៉ាងម៉េចទៅហើយទេខ្ញុំយល់ថាតុក្កតានេះលោកទុកវាបញ្ចាំនៅលើខ្ញុំសិនចុះសំលោកកុំអារម្មណ៍អីខ្ញុំនឹងថែវាឲ្យលោកឲ្យបានល្អស្រាលដែរទេស្រាលហើយអត់និយាយអញ្ចឹងតាពេលនេះរកកន្លែងបានហើយណានៅទីនៅសន្តាគារសិនអីយ៉ាមិនក៏កប់ជូនខ្លាំងម្ល៉េះផ្ទះរបស់ខ្ញុំនៅសល់មួយបន្ទប់ខ្ញុំអាចជួយឲ្យលោកបានអេតាមការពិតខ្ញុំមិនមែនចង់ជួយលោកទេគឺខ្ញុំចង់តាមដានគឺដូចជាលក្ខណៈខ្លំមើលការវិនិយោគរបស់ខ្ញុំឈ្នួលបន្ទប់ខ្ញុំយកតាមធម្មតាទៅមីលីបាច់ពូនទេចេញមកមិនក៏លោកដឹងថាខ្ញុំនៅទីនេះបើនេះមិនជួយមើលហាងឲ្យគេគេមិននឹងទៅហាងកាហ្វេរកខ្ញុំអត់ទៅហើយអ្នកតាពីខ្ញុំទៅរៀបចំផលិតផលរបស់ខ្ញុំបន្តិចសិនអ្នកតាពីនិយាយគ្នាតាមសម្រួលចុះនិយាយតាមសម្រួលចុះមកគ្នាអន្តនមន្តឲ្យគេមកជួយខ្ញុំណែតើលោកដឹងទេបើខ្លួនឯងមិនចង់កុំប្រាប់ឲ្យគេមិនចង់ដែរគឺលោកថាទេមិនថាមានរឿងអីឡើយមិនអាចលាក់បាំងនឹងលោកត្រូវតែប្រាប់លោកតែលោកវិញមានរឿងធំយ៉ាងនេះលាក់មិនឲ្យខ្ញុំដឹងរឿងទៅវិញខ្ញុំដឹងថាស្ថានភាពនាងពេលនេះក៏យ៉ាប់ដែរខ្ញុំមិនចង់បន្ថែមអំរែកឲ្យនាងទៀត
ើលោកដឹងទេលោកមិនប្រាប់ខ្ញុំមកធ្វើឲ្យខ្ញុំរត់តែបារម្ភតើមានរឿងអីទៅហេតុអីទើបចង់លក់តុក្កតាយន្តសុំបញ្ញាប់យកទៅធ្វើទៅត្រូវយកមកឲ្យខ្ញុំតាមពេលដែលខ្ញុំកំណត់បាទយូលីងញ៉ាអីវ៉ាន់អីហេអូចាមានផែនចង់ឲ្យខ្ញុំសញ្ញាខ្ញុំក៏ផ្ញើឲ្យពួកគេទៅរឿងបែបនឹងថ្ងៃក្រោយប្រកួតឲ្យមកធ្វើទៅបានហើយឯងជិះរទេះក៏មិនងាយស្រួលដែរគ្រោះថ្នាក់ណាស់អរគុណហើយម៉ាក់ចូលមកលោកពូស៊ីរើយើងមានការអីហ៎ខ្ញុំដឹងថាពូនៅខាងនឹងគុនអ៊ីតែពូយល់ច្រឡំនឹងគេហើយគេមិនបានធ្វើបាបយល់លេងទេគុនអ៊ីប្រាប់ឯងអមមបោះចំនួនគេមិនមែនទេចរិតដូចគេសំបីបកស្រាយប្រាប់យល់លេងឬក៏ប្រាប់ម៉ាក់ខ្ញុំក៏គេមិនព្រមដែរមិនអាចឲ្យខ្ញុំបាននោះគេខ្ញុំលាក់នឹងគេលួចមករស់លោកពូទេលោកពូស៊ីជឿខ្ញុំទៅរឿងដែលបញ្ចេញវីដេអូនោះមិនមែនទង្វើគុនអ៊ីទេការពិតពេលដែលគេទទួលបានផ្លាស់នោះខ្ញុំក៏នៅដែរមីលីធ្វើស្អីនឹងរបស់នោះខ្ញុំបំផ្លាញដល់ផ្ទាល់ដៃដូច្នេះគុនអ៊ីមិនអាចបង្ហាញវីដេអូនោះឡើយមើលតែឯងនឹងយូរហើយថាក្នុងដៃគុនអ៊ីគេមានរបស់នឹងតើឯងមិនប្រាប់យើងសោះហេតុអីបានជាពួកឯងលាក់បាំងជាមួយយើងសំទោសដើមឡើយខ្ញុំយល់ថាឲ្យតែខ្ញុំមិននិយាយនឹងល្អទាំងអស់គ្នាអ្នកណាទៅដឹងថារឿងរ៉ាវវិវត្តមិនស្ថិតនៅក្នុងការឃុំឃ្រងខ្ញុំលោកពូស៊ីគុនអ៊ីមិនមែនជាមនុស្សក្រៅផ្សែងក្នុងផ្សងទេគេមិនដែលចង់ឲ្យខ្ញុំជំនួសយក់លីងឡើយគេមានចិត្តស្មោះឲ្យយក់លីងជ្រៀងបាត់នោះមែនមីលីមានរឿងជាច្រើនមិនមែនដោយអ្វីដែលឯងបានឃើញជាសម្បកក្រៅទេមានចិត្តកំណត់មនុស្សជាច្រើនឯរត់តែមើលមិនឃើញថែមទៀតហើយចុះរឿងរបស់យើងនឹងគុនអ៊ីឯងមិនបាច់ជ្រៀតជ្រែកទេលោកពូស៊ីឯងទៅវិញទៅយើងនឹងមានការងារត្រូវហើយបើតំនេះអាសាទេតមាក់ឯងផងយើងអាចមើលដឹងពេលនេះគេនឹកឯងណាគាត់មិនមែនម៉ាក់ខ្ញុំខ្ញុំមិនមែនកូនបង្កើតគាត់ទេខ្ញុំគ្រាន់តែជាអ្នកដាស់លោកពូស៊ុនរងមកឲ្យនោះលោកគាត់ខ្ញុំជាកូនខ្លាញ់ខ្លាញ់ពូនិយាយត្រូវរឿងជាច្រើនมันអាចមើលសម្បកក្រៅទេបើខ្ញុំនិយាយការពិតពីដំបូងប្រហែលរឿងរ៉ាវក៏มันវិវត្តដល់ជំហាននេះដែរគុណអ៊ីដើម្បីការពារខ្ញុំដូច្នេះទើបរងកំហុសទាំងអស់លើខ្លួនគេម្នាក់ឯងលោកពូស៊ីរឿងនេះពីដើមដល់ចប់អ្នកដែលអាក្រក់និងគួរឲ្យស្អប់ជាងគេគឺខ្ញុំសុំវល់ដោះលែងគុណអ៊ីទៅជាងមីលីឯងដើម្បីជួយគុណអ៊ីទើបប្រឌិតរឿងនេះមកកុហកបោកប្រាស់យើងមែនទេខ្ញុំនិយាយជាការពិតសុំទោសខ្ញុំគួរប្រាប់យូហានជាងមីលីមួយរយៈនេះតើយើងជាមួយវ៉ាងសៀនធ្វើអ្វីដាក់ឯងខ្លះទៅបើទោះជាឯងប៉ះពាល់ជាមួយយូលីងក៏ដោយពួកយើងខំប្រឹងធ្វើឲ្យស្មើភាពគ្នាឲ្យយូលីងសមតិនអានីថែមទៀតពេលនេះឯងបើជាប្រាប់យើងថាឯងជាកូនខ្លែងខ្លាយឯងត្រូវគេទាញយកមកឲ្យបោកប្រាស់ឯងធ្វើយើងឈឺចិត្តណាស់ហើយចុះសិនជិះសិនមានប្រាប់ឯងថាហេតុអីក៏គេធ្វើអញ្ចឹងដែរជីគាត់ប្រាប់ថា
កូនបង្កើតរបស់ម៉ាក់កាលនោះស្លាប់បាត់ហើយគាត់មិនចង់ឲ្យម៉ាក់ពិបាកចិត្តដូច្នេះហើយត្រូវចំណាយលុយរកខ្ញុំមកបន្លំហេតុអីក៏រៀបចំកុហកធំបែបនេះការពិតបន្តិចក៏មិនអាចមកហៅបានដែរឯងត្រូវតែសម្ដែងល្ខោននេះឲ្យចំហើយនេះជាអ្វីដែលមួយគត់ដែលឯងអាចប៉ះបើសងតើឯងយល់អីទេចាប់ពីថ្ងៃនេះខំដល់ទូឯងឲ្យបានល្អពេលដែលសួរសុខទុក្ខត្រូវតែសួរសុខទុក្ខពេលគេចង់ជួបឯងត្រូវតែជួបគេឯងធ្វើអយុលិញវេទនាណាស់ទៅហើយឯងមិនអាចអវង្សៀនចូលមកពាក់ព័ន្ធមួយទៀតទេហើយចាំទុកណាមានតែឯងម្នាក់ទេដែលធ្វើរឿងនេះខ្ញុំដឹងហើយខ្ញុំនឹងធ្វើអញ្ចឹងគុណអីឯងថាតែមើលពេលនេះយើងដឹងពីសមាជិកពិតឯងហើយយើងនៅមានអារម្មណ៍គិតរឿងផ្សេងទៀតទេនេះជាកំណត់អកញ្ញុស៊ីមែនណៃម៉ាវីយ៉ាបើគ្រូសាតកូស៊ីគេនិយាយបែបនេះទៅហើយអញ្ចឹងពួកយើងរត់តែមិនអាចបញ្ចេញរឿងនេះទៀតបើមិនអញ្ចឹងទេវានឹងធ្វើឲ្យគ្រូសាស៊ីមានការពិបាកហើយពួកយើងក៏មិនគប្បីនឹងគ្រូសាស៊ីដែរដូច្នេះហើយពួកយើងមានតែលាក់រឿងនេះឲ្យជិតធ្វើអញ្ចឹងចំពោះវ៉ាងសៀនក៏ជាវិធីល្អបំផុតដែរអាយុលយ៉ាងម៉េចល្អចាប់ពីថ្ងៃនេះតទៅរឿងមៃលីមិនមែនជាកូនវ៉ាងសៀននឹងក្លាយជារឿងសម្ងាត់ដែលគ្រួសារយើងទាំង4នាំចូលភ្នោមៃលីកុំភ្លេចបន្តិចទៀតឡើយទៅលើប្រាប់ប្អូនស្រីឯងផងចាលោកកានីយូជាមីលីពីនេះយល់ថាគេជាកូនខ្លាញ់ខ្លាញ់ហើយយើងក៏ចង់ឲ្យគេយល់ថាខ្លួនគេនោះគឺខ្លាញ់ខ្លាញ់រហូតដែរព្រោះមានតែធ្វើអញ្ចឹងទេទើបធ្វើឲ្យយកលេងមានការឈឺចាំលោកកានីយូពិតមែនថាលោកប្រាប់ជាងមីលីថាឲ្យគេរសាកការសម្ងាត់តែពិបាកនឹងធានាណាស់ថ្ងៃណាមួយគេអាចប្រាប់លោកស្រីក៏ថាបានកំព្រួយគ្មានរឿងនឹងកាន់ឡើងទេទោះជាបានជួបក៏គ្មានអ្វីគួរបារម្ភដែរអ្វីដែលមិនល្អនោះគឺឲ្យគេដឹងនឹងការពិតថាការពិតគេជាក្មេងស្រីដែលកាលនោះត្រូវសឹងជិញសឹងធ្វើឲ្យបានក្នុងនាមជារាជទូតដូចឆ្នាំនេះយើងគ្រប់គ្នាសមចិត្តយ៉ាងនេះតមកទីនេះពួកយើងសមអញ្ជើញអ្នកនាងស៊ីយកលេងឡើងលើឆាកសមអញ្ជើញអស់សមអញ្ជើញយកលេងបាយថ្ងៃទីអាយជុះស៊ីម៉ងហើយមិនដឹងថាជើងខ្ញុំអាចដូចដើមដល់កម្រិតណានោះទេព្រោះចំណិចដែលនាងស៊ីរកគឺនៅត្រង់ឆ្អឹងខ្នងបើទោះជាអាចជាវិញក៏ប្រហែលជាមិនអាចដូចដើមខ្ញុំមិនជឿខ្ញុំមិនជឿថាមួយជីវិតរបស់ខ្ញុំបែបនេះThank you.
ញុំអាចទៅរួចខ្ញុំអាចទៅរួចខ្ញុំជាហើយស៊ីយក់លេងជើងអញជាហើយស៊ីយក់លេងជើងខ្ញុំជើងខ្ញុំជាហើយជើងខ្ញុំជាហើយថ្ងៃក្រោយខ្ញុំអាចដើរបានខ្ញុំអាចរាំបានអាយូលីយូលីយូលីយ៉ាងម៉េចទៅហើយយូលីជើងខ្ញុំ